ូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមួយរោងនេះស្អាតប្លែកតែម្ដងដោយសារតែលោកខេមរៈស្រីមុនជ្រើសយកឈុតប្រពៃណីពណ៌លឿងទាំងគ្រូសាតែម្ដងអ្នកគាំទ្រជាច្រើនប្រកាសជាបានដឹងរួចមកហើយថាតារាចម្រៀងដ៏មានប្រជាប្រិយភាពលោកខេមរៈស្រីមុនទើបតែនឹងទទួលបានសមាជិកថ្មីម្នាក់ទៀតដែលជាកូនស្រីទើបនឹងកើតមានមុខមាត់គួរឲ្យខ្នាញ់មិនត្រឹមតែប៉ុណ្ណោះចំណងគ្រួសាររបស់លោកក៏កាន់តែផ្អែមល្ហែមខ្លាំងឡើងទោះបីជាតារារូបនេះមិនសូវបង្ហាញយ៉ាងណាក្តីទោះបីជាភាពមមាញឹកនៅក្នុងការងារសិល្បៈយ៉ាងណាក្តីតែតារារូបនេះក៏មិនភ្លេចនៅជាមួយគ្រូសាដែរជាក់ស្ដែងកាលពីពេលថ្មីៗនេះលោកនិងក្រុមគ្រូសាបាននាំគ្នាប្រារព្ធពិធីបច្ច័យ4ដែលបានធ្វើឡើងយ៉ាងអធិកអធមយ៉ាងខ្លាំងដោយក្នុងនោះគ្រូសារបស់តារាប្រុសរូបនេះបាននាំគ្នារៀបចំធ្វើខ្លួនយ៉ាងស្អាតស្អាតគួរឲ្យចាប់អារម្មណ៍ជាពិសេសនោះគឺពួកគេក៏បាននាំគ្នាស្លៀកពាក់នៅឈុតប្រពៃណីយ៉ាងស័ក្តិសមគឺពណ៌លឿងទាំងអស់គ្នានៅក្នុងកម្មវិធីដ៏អធិកអធមមួយនេះមើលទៅពិតជាប្លែកភ្នែកតែម្ដងរាល់រូបភាពជាច្រើនសន្លឹកឃើញថាគ្រួសាររបស់លោកសុទ្ធតែស្អាតស្អាតជាពិសេសនៅពេលនាំគ្នាស្លៀកឈុតបែបប្រពៃណីយ៉ាងស័ក្តិសមជាមួយគ្នាបែបនេះចាយើងឃើញថាស្អាតស្អាតមែនទែនការស្លៀកពាក់នៅឈុតប្រពៃណីពណ៌លឿងរបស់ក្រុមគ្រួសារលោកខេមរៈស្រីមុនតាមរយៈរូបភាពនេះដែរយើងឃើញថាមានវត្តមានបងបងក៏ដូចជាក្មួយក្មួយជាពិសេសគឺកូនប្រុសស្រីដែលគួរឲ្យស្រឡាញ់របស់លោកខេមរៈស្រីមុនទៀតផងគឺថាស្លៀកពាក់យ៉ាងខ្ជូតគួរឲ្យស្រឡាញ់មែនទែនក្រោយពីបានឃើញរូបភាពទាំងនេះបានធ្វើឲ្យបងប្អូនយើងជាច្រើននៅក្នុងបណ្ដាញសង្គមធ្វើការ like និង share បន្តគ្នាជាច្រើនផងដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា